តោះបងប្អូនអ្នកគ្នាណាខ្លះដែលមាន account Facebook profile ដែលមានអ្នកតាមដានច្រើនហើយបងប្អូនអ្នកគ្នាចង់រកប្រាក់ចំណូលនៅក្នុង account Facebook profile បងប្អូនអ្នកគ្នាអាចចូលទៅបើកផ្ទាំងម៉ូដអាជីពដើម្បីមានឱកាសក្នុងការរកប្រាក់ចំណូលនៅក្នុងឆ្នាំ2026នេះជាដំបូងសូមបងប្អូនអ្នកគ្នាចុចចូលកម្មវិធី Facebook មកហើយបន្ទាប់មកគឺវាចេញទម្រង់បែបនេះបងប្អូនគ្នាហើយបន្ទាប់មកបងប្អូនទាំងគ្នាចុចលើត្រេ3បន្ទាប់មកទីគឺបងប្អូនទាំងគ្នាចុចលើរូប profile កន្លែង profile Facebook របស់យើងហ្នឹងបងប្អូនចុចចូលកន្លែងហ្នឹងមកហើយមកដល់ចំណុចនេះគឺបងប្អូនទាំងគ្នា scroll ទៅលើហើយបងប្អូនឃើញកន្លែងត្រេ3ខាងស្ដាមដៃចុចចុច3ហ្នឹងបងប្អូនចុចឲ្យចំកន្លែងហ្នឹងមកហើយបន្ទាប់មកគឺបងប្អូននៅគ្នាឃើញអក្សរខ្មែរដាក់ថាបើកម៉ូដអាជីពកន្លែងដែលខ្ញុំកវាសចុះកវាសឡើងហ្នឹងបងប្អូនគ្នាបងប្អូនគ្នាចុចចំកន្លែងហ្នឹងមកបន្ទាប់មកទៀតគឺបងប្អូននៅគ្នាចុចពាក្យថាបើកអូខេបន្ទាប់មកទៀតមកដល់ចំណុចនេះគឺបងប្អូននៅគ្នាចុចពាក្យថាបន្ទាប់ទៀតមកដើម្បីបន្តទៅមុខទៀតបងប្អូនចុចចំអក្សរហ្នឹងមកហើយបន្ទាប់មកទៀតគឺបងប្អូនចុចពាក្យថាបន្ទាប់មកដល់ចំណុចនេះគឺបងប្អូនអ្នកគ្នាមើលខាងលើនឹងមកបងប្អូនអ្នកគ្នា tick ចូលកន្លែងដាក់ថាសាធារណៈដែលបានណែនាំបងប្អូនអ្នកគ្នាចុចពាក្យថាបន្ទាប់ទៀតមកមកដល់ចំណុចនេះគឺបងប្អូនអាចអានលក្ខខណ្ឌរបស់ Facebook profile របស់យើងឬក៏បងប្អូនមិនបាច់អានក៏បានដែរគឺបងប្អូនអ្នកគ្នាចុចពាក្យថាបញ្ជាក់មកអូខេបន្តមកទៀតគឺយើងធ្វើបាន3ចំណុចហើយបងប្អូននៅ2ចំណុចទៀតបងប្អូននៅគ្នាចុចពាក្យថាបន្ទាប់ទៀតមកដល់ចំណុចនេះគឺបងប្អូននៅគ្នាចុចពាក្យថាបន្ទាប់ទៀតអូខេបងប្អូនគ្នាបន្ទាប់មកកន្លែងនេះបងប្អូនចុចពាក្យថាបន្ទាប់ទៀតមកអូខេមកដល់ចំណុចនេះគឺបងប្អូនអរគ្នាចុចពាក្យថាចូលទៅប្រទាំងគ្រប់គ្រងអាជីពអក្សរ QQ ខាងក្រោមហ្នឹងបងប្អូនចុចពាក្យថាចុចអក្សរហ្នឹងទៅបងប្អូននេះអូខេបងប្អូននេះមកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាចុចលើកន្លែងជ្រើសយកអក្សរខាងលើមកបងប្អូននេះគឺខ្ញុំចង់ផ្សព្វផ្សាយទៅដល់មនុស្សកាន់តែច្រើនបងប្អូនគឺគ្រីសយកឲ្យលើទៅអូខេពេលណាដែលបងប្អូនគ្រីសរួចហើយគឺបងប្អូនអរគ្នាចុចពាក្យថាធ្វើបច្ចុប្បន្នភាពបងប្អូនចុចចូលមកមកដល់ចំណុចនេះគឺគេឲ្យបងប្អូនបំពេញ target ដែល Facebook ដាក់ឲ្យបងប្អូនអ្នកគ្នាបងប្អូនអាចបំពេញតាមនឹងទៅគឺបងប្អូននឹងមានឱកាសក្នុងការរកប្រាក់ចំណូលជាមួយនឹង Facebook profile គេដាក់ឲ្យដំបូងហ្នឹងគឺមានអ្នកទទួលបានអ្នកតាមដានថ្មី5នាក់ក្នុងរយៈពេលមួយសប្តាហ៍ហ្នឹងបងប្អូនគ្នាកន្លែងនេះគឺបង្កើតសារបង្ហោះថ្មីចំនួន3កន្លែងនេះមានអ្នកអ្នក like វីដេអូរបស់បងប្អូនគឺចំនួន10នាក់កន្លែងនេះគឺមានអ្នកចូលចិត្តចូលមើលវីដេអូរបស់បងប្អូនគឺក្នុង20នាក់ក្នុងរយៈពេលក្នុងមួយសប្តាហ៍គឺបងប្អូនធ្វើតាមនោះទៅគឺបងប្អូនទទួលដល់វគ្គបន្ទាប់ទៀតបងប្អូនធ្វើចឹងជារៀងរាល់សប្តាហ៍ជារៀងរាល់ថ្ងៃដើម្បីបំពេញ target ដើម្បី Facebook ដាក់ឲ្យហ្នឹងគឺបងប្អូនអាចនឹងមានឱកាសដើម្បីរកប្រាក់ចំណូលនៅក្នុង Facebook profile អូខេបងប្អូននេះហើយវីដេអូនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចធ្វើការទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលមើលហើយមិនសូវយល់បងប្អូនគ្នាអាចមើលតាំងពីដើមរហូតដល់ចប់គឺបងប្អូនមើលគុំរំលងគឺវីដេអូនេះគឺខ្ញុំធ្លាប់ធ្វើម្ដងហើយបងប្អូនគឺមានបងប្អូនខ្លះគាត់ថាពេលណាដែលគាត់បើកផ្ទាំងអាជីពទៅគឺគ្មានកន្លែងផ្ទាំងអាជីពគឺបងប្អូនអាចកុំសាពេលខ្លះបងប្អូនអាចមើលរំលងគឺបងប្អូនមិនអាចធ្វើការទេដូច្នេះបងប្អូនចាក់តាមលំដាប់លំដោយវាទៅហើយបងប្អូនធ្វើមួយមួយកុំឲ្យរំលងគឺបងប្អូនអាចធ្វើកើតទាំងអស់គ្នាហើយវីដេអូនេះគឺខ្ញុំសូមតែធ្វើថ្មីថ្មីទេក្នុងឆ្នាំ2029នេះទេសង្ឃឹមថាបងប្អូនគ្នាអាចធ្វើកើតទាំងអស់គ្នាសូមអរគុណ